ហេឡូសួស្តីប្រិយមិត្តអស់គ្នាយើងត្រឡប់មកជាមួយនឹង GTA5 Billy Michael អ្នកទាំងអស់គ្នាបាទយើងត្រឡប់មកវិញហើយជាមួយនឹងលោក Billy Michael ជាមួយនឹងឡាន Ferrari របស់គាត់ឃើញថាគ្នាយើងចូលចិត្តអាឡាន Ferrari ហ្នឹងណាអញ្ចឹងនាំជូនគ្នាយើងចំនួនមួយវគ្គទៀតអញ្ចឹងអរគុណមែនតើអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe កុំភ្លេចជួយអ្នកទាំងអស់គ្នា Like វីដេអូបានច្រើនច្រើនបងអូខេបាទខ្ញុំអត់ចង់បានអីគេទេអ្នកទាំងអស់គ្នាចង់បានបានអញ្ចឹងកុំឲ្យខាតពេលបងប្អូននេះបាទអូអានេះមិនមែន Ferrari ទេបងប្អូនមែននេះមិនមែន Ferrari ទេបាទ Ferrari ទេ Ferrari មានកង់ណាទាំងអស់គ្នាតែមានកង់ម៉ាក Ferrari ខ្ញុំដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថាអត់ចាំដែរនេះបាទ Ferrari នៅនេះទេបាទ Ferrari របស់យើងនេះបាទការពិវាក់មុនគឺ Ferrari របស់យើងគឺបុកគ្នាគៀគ្នាជាមួយនឹងចៅដល់យើងគិតថាឡានយើង Ferrari លុយតែចៃដន្យនេះចៅវាសិតតែឡាន Ferrari ដែរបាទចាំមើលថ្ងៃនេះគឺមានអីប្លែកទៀតអ្នកទាំងអស់គ្នាយើងចាំរងចាំទស្សនាអាកន្លែងនេះគឺកន្លែងម្ដុំអាផ្ទះសហាយរបស់ប្រពន្ធរបស់ Michael អានេះអាកន្លែងនេះខ្ញុំទាញផ្ទះហ្នឹងហើយហ្នឹងហើយយ៉ាងណាវិញហើយយើងទាញបំផ្ទះហ្នឹងក៏ផ្ទះនេះដែរនេះដឹងម្ដុំហ្នឹងយើងដៃយើងទាញប្រមាក់អោមើលចុះសិនតោះឯងគេធ្វើឡើងវិញមិនដឹងយើងអត់ដែរចាប់អារម្មណ៍ពេលយើងលេងហើយយើងផុតយើងអត់ដែរមកមើលសាថ្មីនេះមានកន្លែងដើមឈើហ្នឹងនេះមានផ្ទះនេះអូផ្ទះតាម៉ាត្រាសូធ្វើវិញនឹងផ្ទះហ្នឹងទាញនោះទៀតទាញលើកទី2ហ៎នេះធម្មតាវិញបាត់ហ្នឹងមើលជាងមើលនេះឆ្នាំផ្ទះហ្នឹងម្ដុំនេះឡើងអីហ្នឹងអានេះគេធ្វើឡើងវិញព្រោះនេះឈើគេនៅបិទរបងឯងកន្លែងនេះទៀតមកមើលឡើងវិញទៀតញ៉ាត់មែនហ្នឹងអមមានបលីអមមានអីមកអញ្ចឹងហ្នឹងអមមានបលីអមមានណាវាយអេកូមកអញ្ចឹងមកដល់ទៅប៉ោះបលីមើលខ្ញុំចង់ទៅប៉ោះបលីមកដល់ម្ដុំនេះម្ដងមើលឯកឡាញ់ប្លេងញញហោះជឿតើសុកស្រ័យហ្នឹងអឺមកប្លេងញញហោះចង់ភូមិនេះទៅចង់ថាបាននេះយើងសុតហ្វារីយំអេមកចោអត់មានមើលគេមើលឯងទេជីឡានបាទផ្លូវនេះអាចលឿនបានទេបាទផ្លូវនេះលឿនពេកគឺបាក់កងាប់ហើយបាទហ្វារីលឿនណាស់ខ្ញុំចេះតែអូអានោះលឿនជាងឯងទៀតតែចាប់ទៅថាខ្លួនឯងនោះលឿនជាងទៀតហ่ะអូតើយតើយតើយចាំបន្តិចចាំបន្តិចអេបអេប Look out មើលចាំទៅដោកាផ្លេ Ferrari ចាញ់អ្នកទាំងអស់គ្នាកាផ្លេយើងខ្លប់មកកាផ្លេលឺទីទីទីអាហ្នឹងដូចលឺឡានហុងដាហ៎ឡានហុងដាកំ pleit ទៅលឺទីទីប៉ុន្តែដល់ពេលឡានពួកតូតាពួកអីកំ pleit ទូទូទូណែអញ្ចឹងវាមានតាមស្ថានរបស់វាទៀតមែនតែខ្ញុំចម្លៃដល់ពេលខ្ញុំចូលជីឡានទៅខ្ញុំដឹងថាឡាននេះលឺទីទីទីអីស្មើនឹងម៉ូតូស្រាងងាកទៅហាឡានឡានពួកសេរីពួក Honda មែន Honda ស្កានីណាឡានរបស់ជប៉ុនឡានពួក Honda បើឡានតូតាកំ pleit ទូទូទូបើឡានកុងតឺន័រវិញប៉ែតម៉ែមកប៉ែតមកហ្នឹងគឺយើងព្រលឹងនឹងថោកស៊ីផលិតអស់លីងហើយមែនកំពុងអាចជិះម៉ូតូជិះលើលើប៉ែត
ៃនេះសំបីអង្គុយក៏ចង់ធ្លាក់ភ្លើងអីដែរពេលអញ្ចឹងមិនថាជីឡានតែអង្គុយផឹកទាំងបើក៏ចង់ធ្លាក់ភ្លើងអីម៉ែអាប៉ោប៉ូលីសនេះឆ្ងាយជេអឹមហ៎ប៉ុណ្ណឹងអាជីដអូហ្វឺរីយូប៉ុណ្ណឹងអមងឡានមែនធម្មតាទៀតណាអីនោះមកបើកកញ្ចែនោះផងនឹងចាប់ឯងទេភ្លីនោះជីជីអាបើភ្លើយ៉ាងទៅជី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 បាត់បាត់អត់មានមើលមុខមើលក្រោយទេដល់ហើយវ៉ាសុតចុះសុតឡានហ្មងដល់ហើយស្ងាត់ប៉ូលីសមែនហ្នឹងឡានប្រណាំងគេនឹងឡានចម្លៃឡានជន់ល្មើសហ៎ពួកនឹងមានកាហ្វេមកអញផឹកឲ្យចាញ់ហើយទេអាកំភ្លើអញផឹកកាហ្វេដែរខ្លាំងហ៎ញ៉ៃញ៉ៃមកញ៉ៃអញឃ្លានដែរទៅហ៎ញ៉ាអញមានកាហ្វេដែរតែកាហ្វេអញមកថង6000ដែរទៅវាគ្មាន Starbucks brand លុយឆាយណាគេទេមកធ្វើការមិនអន់ណាជីសិតតែហ្វឺរ៉ារីមែនក្រហើយណាមើលហើយធ្វើប៉ូលីសទេពាក់ខែតែប្រហែល1000ទេបាននៅស្រុកគេនេះតែជីសិតហ្វឺរ៉ារីមែនធម្មតាណាបានមែនក្រហើយណាក្រតា V Pro Michael ដែរក្រវាបើប្លន់ដងសិតប្រហែលលៀននោះហេខ្ញុំមកបានជាតិនេះរកបានតែ1លៀនហួយអត់មានលុយ1លៀនចាំមើលសិនមើលស្ងាត់ជ្រាបអត់មានវាណាវាយគប់អូវាយមកមួយជើងកាំងបាញ់គ្នានៅណាចេះពួកអត់លាយនោះអត់មានធ្វើកាយថ្ងៃថ្ងៃគុយឈួរតែគ្នាបាញ់តែគ្នាហើយមកអួតណាខាត់ខ្មែរស្រឡាញ់ខ្មែរស្រឡាញ់ជើងជិះគ្នាឯងតែឈួរតែគ្នាណាទៀតណាផ្លូវនេះរវល់ពលទុកដល់ឯងទៀតហើយតាមហមផ្លូវមកតោះជិះកាត់ដាំនេះនេះផ្លូវកាត់អត់ហើយឡានហ្នឹងហ្វារីយំជីអញ្ចឹងវាជីនៅត្រយមកខាងអូវាកំពុងបាញ់គ្នាកន្លែងលូគាត់នេះណាត់គ្នាវាយគ្នាហ្មងអូវាប្លន់ឡានទេមែនឈប់អ៊ុយអាដល់លាយនោះបាញ់ដល់នឹងទៀតបាញ់ត្រូវយើងទៀតយ៉ោឡារួចឡារួចបដោយអើយអ្ហ៎បងធំអើយអភ័យបាត់ដៃទុកឲ្យអញសឡាប់បាត់ហើយអឺអានោះសឡាប់ក្នុងទឹកបាត់ហើយណាមួយទៀតអាយ៉ាអាយ៉ាជីឡានរត់ទៀតជីឡានរត់ទៀតណាអត់អីអត់អីតាមវាតាមវាតាមវាប្រូអានោះប្រហុកបើកចឹងជីចូលទឹកតាមវាដែរអូអៃហ្វឺរីជីចូលទឹកហ្នឹងអាលាយហ៎មើលទៅខ្ញុំថាអត់អីចុះឡាននោះផ្សេងឡានខ្ញុំផ្សឹងចេះជីតាមវាមិនកើតព្រោះវាដាក់លុបមិនអីទៅអ្នកទាំងអស់គ្នានៅក្នុងទឹកអីនឹងចូលត្រល់លីខ្ទេចឡាននឹងមិនអាលាយហ៎នោះអានោះខូចឡានមួយហ៎អើបកដៃវិញអូអត់អីអត់អីអូបកនោះហោះបាននោះហោះយងទីឡានរត់ទៅសពពីរនាក់ទៀតជន់ល្មើសសពពីរនាក់ទៀតអូសពម្នាក់អុយណាស់ណាស់ខ្លាំងមែន
ាទម្លាក់ទឹកមួយសិនណាយើយើតាមរត់ទៅណាយ៉ាណាយ៉ាយើកញ្ញាជើងល្អ You got lucky buddy កញ្ញាជើងល្អអានលេនេះមកបុកនឹងគ្នាឯងទៀតណាមានស្គាល់គ្នាគេគ្នាឯងខ្លះទេអេចុះប្រូអេស៊ីស្តាណែអូនស្រីត្រឡប់ក្នុងទឹកងាប់ទាំងអស់គ្នាឡើយហើយលែងបានស្គាល់រសជាតិប្រមេហើយចាអាជីរតនាគេរត់រួចហើយហើយនេះនៅធ្វើហ្នឹងអីបងហោះឡើងលើនឹងទៀតអាបងបកលខ្លួនប្រាំងឲ្យបងធំទៀតឈប់មកអត់ចោះចោះចង់រត់ហ៎អឺអឺបលីបាញ់ងាប់បានប្រភ្លើធ្វើមកពូនោះខ្លាំងបាញ់ត្រង់ប្រភ្លើណាអត់ព្រមបកលខ្លួនទេសុកចិត្តបាញ់ចោះបាញ់វាឆ្លើចឹងខ្ញុំមិនដឹងធ្វើម៉េចទេ Not now Not now Not now មានអីនៅណាអូនៅចិត្តនោះទៀតហ៎តែគេញត់ញាវចេះអីគេអូយអានោះជន់មើលឯណាទេឯងនឹងនេះហាហោផ្លូវឡើងរួយអឺតិចឡានណាតលេងហែកមកនេះណាទីហែកអឺហែកប្រកាសអីមានកន្លែងណាឡើងទៅដឹងដែរគេធ្វើម៉េចផលឡានថ្ងៃមុនដូចមានអារម្មណ៍ថាផលឡានបានវិញតិចឡានណោះហាអ្នកឡើងទៅបងបងប្អូនជាប់ឡាននឹងក្រោយមកជីចូលក្រោមហើយជិះមានផ្លូវទៅវិញទៅតាមក្រោមមកតាតាន់នេះទៅមកចាប់បានបាត់ទៅមិនទាន់បើឯងរកកន្លែងឡើងតង់ឃើញបងតែយកហាហ្វារីអើយហ្វារីសម្រាប់ចាត់អើយហ្វារីមានការបទុះក្របបៃដោយអាមិនដឹងមូលដ្ឋានអូយឯទួយទូទៅអាបានជាប់នៅនេះហើយអើយវេទនីជេអមអាហ្វារីអញឈប់យំជីអើយអរម៉ាក់ហ្នឹងទៀបពេកវេទនីណាឡានទៀបពេកអានេះទៀបដល់ព្រុសយើងអត់សាំចិត្តទេណាអឺមកនឹងកាន់អាយ៉ាស់ឡើយអើយកែមកនៅនេះណ៎មានការផ្ទុះប្របបែកចុយភ្លើចុយម៉ែឯងមិននឹកលេងទោះអត់ដល់ចឹងខ្ញុំលឺប្រក់ភ្លើងនៅហ្នឹងយ៉ាអូច្រើនបួសបួសបួសវាដឹងខ្លួនឯងអូកំពុងឆាប់បាញ់ដល់ឯងតោះធ្វើការផ្ទុះប្របបែកនៅហ្នឹងអូបលីមកដល់ឯងអូយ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 ចៃម៉ែក៏ភ្លើងអន់ចៃម៉ែប៉ុណ្ណឹងអត់ឆាទៀតចំងាយហ្នឹងអ្នកទាំងអស់គ្នាមានអីជីនៅនេះមានឡានណាចិត្តហ្នឹងអត់មិនមើលនៅចិត្តហ្នឹងទៀតអារត់ទៅហ្មងលើ
ដល់ដាក់ពោងមកមិញណាភ័យអាណិតវាជីតាក់ស៊ីទៅចាប់ជន់ល្មើសឥឡូវណ៎អីឡានជិះនេះអត់ជ័យគេសិនអូរបានសាំងដបយ៉ាយ៉ា Look out Cap មកចាំនេះមកជ័យឡានសិនអ្ហាមិនទៅហៅតាក់ស៊ីគេទៅអីអត់បានហៅទេI guess this is not a fucking idiot. ស្មានហើយឯងជលមើលទៅបាត់ហើយអ្នកទាំងអស់គ្នាតិចទៀតយើងមានអាប៉លីសមួយប្រភេទទៀតអ្នកទាំងអស់គ្នា LCD 2ដែរខ្ញុំធ្វើការលេងនឹងវគ្គក្រោយៗបាទអញ្ចឹងយើងកុំភ្លេចរងចាំទស្សនាជាមួយវីដេអូ 3.0 របស់ខ្ញុំបាទទី 3.0 ណាអូមសាយនៅតំបន់ស្តូបេរីចាំតំបន់ហ្នឹងគឺសម្បូរព្រោះថ្នាក់ហ្នឹងតំបន់នេះជួយមកបើសម្បូរព្រោះថ្នាក់ចឹងចេះមានអ្នកមកដែរចេះមានអ្នកហ៊ានរស់នៅដែរវាគេហៅអសន្តិសុខណាទាំងអស់គ្នាវាមានសន្តិភាពអសន្តិសុខវាស្មានអត់មានសន្តិភាពដល់ផ្លើរកផ្លើនៅពួកហ្នឹងក្រោមអូយពួកអាវុធសំខាន់យើងបាញ់ត្រង់ណាតោះព្រះបាញ់ឲ្យមានបាញ់ខោបាញ់ត្រង់ហ្មងអញអត់បានឯងដាក់មកគ្របដែរងាប់បាត់អើកណ្ដុងឆាច់ធ្លាក់ចូលដៅបាត់ហើយបោកាច់នេះងាប់បាត់ណាណាមិញជួយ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 អត់មានបានទេបាទបាញ់វាងាប់ហើយបាន10រៀលរត់ចោលមករត់ចោលមកវត្តផោះតាំងកំឲ្យគេថាយើងស្លាប់មនុស្សបាយបាយចាំហើយបាទរត់ចោលអូនៅមួយទៀតនៅមួយនេះមួយទៀតមួយទៀតទៅណាបាទទៅបាត់ទៅបាត់បាញ់ប៉ប៉ាអលីអីអាណាគេធ្វើថ្នល់ប្រហោងហ្នឹងហ៎អីបើសិនអ្នកដើរដល់ធ្លាក់ងាប់បាត់ហើយចុងដើរឥឡូវអេឡូវ៉ាត់សាប់ប្រូអីចឹងណាឥឡូវច្រឡំជាប់មើលវីដេអូ V Pro ដើរតាមផ្លូវទៅធ្លាក់ងាប់ហើយអាណាធ្វើផ្លូវអីចឹងហ៎អីហ៊ានចោលដាក់ទីមែនចុះមកប៉ែនេះជាជុងប៉ុណ្ណឹងអត់មានចាប់អារម្មណ៍យើងទេសោះអត់មានមនុស្សជីប៉ុណ្ណឹងទៅផ្លូវនេះអូអានោះកូនទាលឿន JM អានោះចុះមើលទៅបាត់ហើយបងប្អូនមានអីជីវគ្គនេះវាលេងតាម JM ហ៎លែវាហើយជីឡានផ្លីវិញអត់កើតទេគាត់នឹងជីកូនទាតើមិនមកជីកូនទាបានអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះគឺរៀងខ្លីទេអ្នកទាំងអស់នេះទៅសារហើយបាយបងប្អូនឥឡូវបាយដុះមកដល់ហើយបាញ់នេះបាយឡើងប្អូនមកអញ្ចឹងហូបបាយសិនបងប្អូនអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះរៀងខ្លីទេបងប្អូនអញ្ចឹងសង្ឃឹមថាគ្នាយើងពេញចិត្តវីដេអូនេះកុំភ្លេចជួយ like ឲ្យបានច្រើនច្រើនអ្នកទាំងអស់នេះចាំខ្ញុំយកវគ្គពិសេសផ្សេងលេងជូនអ្នកទាំងអស់នេះនៅវគ្គក្រោយបានអញ្ចឹងខ្ញុំបាទ V Pro មិនសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ